ពជាអចាមែនលោកចិនមុំហ៊ានមកដោះស្រាយតាមសំណុំពររបស់ប្រជាពលរដ្ឋ30គូសាស្ថិតនៅមូលដ្ឋានឃុំតាំងក្រាំងស្រុកបាធាយលោកចិនមុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាកុំមានការយល់ច្រឡំរឿងពាក់ព័ន្ធនឹងរឿងទិញដីតែបញ្ហាយឺតយ៉ាវគឺដោយសារមិនទាន់បានប្លង់កម្មសិទ្ធិមកដល់ដៃខ្ញុំបាទនៅឡើយទេពេលដែលបានកម្មសិទ្ធិខ្ញុំនឹងទូទាត់លុយគ្រប់ចំនួន ដោយខាងប្រជាពលរដ្ឋដោយឡែកបញ្ហាយឺតយ៉ាវមួយចំនួនគឺដោយសារមានការខកខានដោយសារព្រំជាប់ព្រំជាមួយអង្គការសុខលេខគាត់មិនប្រើប្រិតមេដៃឲ្យខាងអាជ្ញាធរដើម្បីឲ្យគាត់បំពេញនីតិវិធីនៃការចេញប្លង់ហើយខ្ញុំបាទពេលដែលបានប៉ះខ្ញុំបាននឹងទូទាត់លុយគ្រប់ចំនួនទៅជូនប្រជាពលរដ្ឋទាំងអស់ហើយខ្ញុំបាទបានទូទាត់លុយទៅឲ្យគាត់ចំនួន 60%ហើយដោយឡែកខ្ញុំទទួលលុយពីខាងអ្នកទិញបានតែ 30%ទេពេលដែលយឺតយ៉ាវគឺខ្ញុំបាទអ្នកចេញលុយខ្លួនឯងទៅបំពេញបន្ថែម 60%ជូនទៅប្រជាពលរដ្ឋហើយក៏មានការយកច្រឡំមកលើខ្ញុំថាខ្ញុំទិញដីមិនបានទូទាត់លុយអីឲ្យទៅប្រជាពលរដ្ឋវាជារឿងដែលមិនត្រឹមត្រូវទេហើយប្លង់ពេលនេះខ្ញុំបាទបានឲ្យគេកាត់ គេឲ្យហើយនឹងចេញក្នុងពេលឆាប់ៗនេះនឹងបញ្ចប់រឿងដើម្បីទូទាត់លុយជូនទៅខាងប្រជាពលរដ្ឋវិញបើសិនមិនបានជួបគ្នានៅសាលាឃុំដើម្បីដោះស្រាយគ្នាហើយគួរមានការយល់យោគគ្នានិងយល់គ្នាទៅវិញទៅមកកុំឲ្យមានការយល់ច្រឡំមកលើខ្ញុំបាទទៀត កាលពីថ្ងៃទី13ខែមីនាឆ្នាំ2021លោកចិនមុំជាបុគ្គលហ៊ានទទួលខុសត្រូវពិតប្រាកដមែនបន្ទាប់ពីទូទួលអនឡាញធីនអឹមបានផ្សាយជាសាធារណៈដើម្បីជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋដែលបានរងចាំជាច្រើនខែមកហើយដែលពុំអាចដោះស្រាយបានព្រោះមកពីមិនយល់គ្នារវាងព្រំដីជាប់គ្នារហូតមកដល់ពេលនេះដោយមានការសម្របសម្រួលពីអាជ្ញាធរមូលដ្ឋានព្រឹកថ្ងៃដដែលក្រោមការចងអល់បង្ហាញលោកមេឃុំតាំងក្រាំង បានអញ្ជើញតំណាងប្រជាពលរដ្ឋនិងអ្នកទិញដីលោកចិនមុំមកដោះស្រាយដើម្បីបញ្ចប់ករណីវិវាទខាងលើស្របតាមប្រជាពលរដ្ឋសំណូមពរនិងមានចំនួនពិភាក្សាបានផ្លែផ្កាដោយខាងក្រោមមួយលោកចិនមុំបានទទួលស្គាល់ចំពោះប្រជាពលរដ្ឋរងចាំជាច្រើនខែពិតមែនដោយលោកធានាថានឹងជួយសម្របសម្រួលរួតប្លង់ឲ្យបានចប់សព្វគ្រប់ដើម្បីបញ្ចប់វិវាទដីធ្លីជាមួយប្រជាពលរដ្ឋនាពេលឆាប់ៗនេះពីប្រជាពលរដ្ឋបានសាទរនិងអរគុណចំពោះលោកចិនមុំដ
mình đôi chân tê rồi cách sân nhà nâng prạ đại bàn bong tèm môn nâng cao ý trái bàn nơi rìa co đòi khuyên lạc hẳn dương tờ tam chùm nua pi mà sáu mình nâng prapret nơi thay tì đập ram khai mì nia chân nam pi bôn mà phê bấy nơi xa la khôm tăng kran kram à thập đại phiệp lục mê khôm bay lục chân mông có bàn xùm nôm po phong đài chòm bua pra chìa bà rốt xôm miên ca dục dùl hai bàn to ca xa cá đám bay ai mần trái sổ gió đầy lục ai bần lươn tam nê tê vị thí kram cho bạp phu mà bà rốt phong rừng chùn chia trong kào lục chân mông xôm xùm nôm po pra yếm mật xa thiên nạ chùn gom ai miên ca dùl trả lòng nâng xôm o côn à nhà thô mù lạ thán chia bì xe lục mê khôm đài bàn xâm rốt xâm rùl đám bay pra chìa bà rốt nông mù lạ thán nâng kram ca đặc nôm đài miên ai đám ôn chân đà chia ạ phì bà khai cầm bùng chám chia bì xe kram đồng bồ xôn tế phiếp đài miên xâm đạch đề chô nây dụ rốt mặt trái nây pra rì chìa nà chạc cầm bù chìa bì kì nhông bà kè rốt thà thiên âm rì ca chênh bì sốc bà thiê Provida tức spring thông mà chết miên xa thiện rai vì thông mà chết chùm nuôi đào sọc hiếp nâng trao bán tư tù squat tổng đá ẩn trả chết ISO 9000 mũi bì bọn đập rắm ISO mà phầy bì bọn đập rắm bấy hà giáp nâng chi âm phì Provida tức spring sọc hiếp.